សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំសូមជូននៅព័ត៌មានថ្មីមួយពាក់ព័ន្ធជាមួយនឹងកន្លែងល្បីល្បីទាំង10នៅលើពិភពលោកដែលលាក់អាចកំបាំងយូរឆ្នាំមកហើយលោកអ្នកប្រហែលជាស្គាល់កន្លែងដ៏ល្បីល្បីខាងក្រោមនេះហើយក៏មានកន្លែងខ្លះទៅទស្សនាផងដែរប៉ុន្តែលោកអ្នកមិនអាចដឹងនោះទេថាទីនោះមានលាក់អាចកំបាំងអស់កាលជាយូរណាស់មកហើយ The Corozu of the Apennine រូបចម្លាក់ដ៏ធំសម្បើមមួយនេះបានកសាងឡើងនៅសតវត្សទី16នៅក្នុងប្រទេសអ៊ីតាលីហើយវាត្រូវបានជឿជាក់ថាមានអាចកំបាំងមានបន្ទប់ជាច្រើនមានបន្ទប់ជាច្រើននៅក្នុងរូបចម្លាក់នោះដៃឆ្វេងរបស់រូបចម្លាក់នេះធ្វើឲ្យទឹកចេញពីក្រោមដី2ក្លឹប33ដ៏អាចកំបាំងក្នុង Disneyland នៅក្នុងកណ្ដាលនៃ Disneylandមានភោជនីយដ្ឋានសម្ងាត់មួយឈ្មោះក្លឹប33លោក Walt Disney ត្រូវបានត្រូវការទីកន្លែងសម្រាប់ឲ្យសប្បុរសជនជនល្បីល្បីនិងអ្នកនយោបាយមកកំសាន្តប៉ុន្តែជាអកុសលគាត់បានស្លាប់មុនវាបានបើកជាផ្លូវការប្រហែលជា2ទៅ3ខែ3ផ្ទះឯកជនក្នុងមុំEiffel The Eiffel Tower បានសាងសង់រួចនៅឆ្នាំ1889ហើយក្លាយទៅជាអគារដ៏ល្បីល្បាញទូទាំងពិភពលោកអ្នកឌីហ្សាញលោក Gosa Ever មិនភ្លេចពីខ្លួននោះបាននោះទេគាត់បានសង់ផ្ទះតូចមួយនៅលើកំពូលនៃប៉មនោះកាលពីមុនប្រជាជននៅប៉ារីសលំដាប់ខ្ពស់ខ្ពស់ក្នុងសង្គមជាច្រើនអ្នកបានព្យាយាមមកសុំជួលផ្ទះនៅលើប៉មអ៊ីហ្វែលនោះប៉ុន្តែលោកប៉ាដេសែតដោយលោកចង់ទុកវាសម្រាប់ទទួលភ្ញៀវទេសចរខ្ពស់ពស់ដូចជាថូម៉ាស់អ៊ីឌីសិនច្រើនជាងសប្តាហ៍ថ្ងៃនេះអាផាតមែននេះក៏បានអនុញ្ញាតឲ្យជនបរទេសចូលទស្សនាបានដូចគ្នាដែរ4ផ្លូវទី61នៃស្ថានីយ៍ Grand Central Station នៅក្នុងទីក្រុងញូវយ៉កនៅខាងក្រោមនៃសាលប្រជុំរបស់សន្តាគារ Waldorf Astoria មានស្ថានីយ៍រថភ្លើងសម្ងាត់មួយដែលមានអាយុកាលតាំងពីសតវត្សទី30មកម្ល៉េះស្ថានីយ៍នេះមួយនេះបានកសាងឡើងតាមបណ្ដានឹងស្ថានីយ៍ Grand Central ដទៃទៀតដែរតែនៅផ្លូវទី61នេះមានគោលបំណងពិសេសមួយគឺដើម្បីអនុញ្ញាតឲ្យលោកប្រធានាធិបតី Franklin D. Lano Roosevelt មកដល់ទីនេះដោយគ្មានអ្នកណាម្នាក់ឃើញគាត់លើកៅអីរុញដោយសារជំងឺស្វិតដៃជើងរបស់គាត់នោះឡើយមកដល់សប្តាហ៍ថ្ងៃនេះផ្លូវទី61នេះនៅតែត្រូវបានប្រើប្រាស់យ៉ាងសម្ងាត់សម្រាប់លោកប្រធានាធិបតីឬបុគ្គលល្បីល្បីមកទស្សនានៅក្នុងទីក្រុង5យ៉រនៅជាន់ទី103នៃអាគារ
Impastari Boarding អ្នកទេសចរច្រើនណាស់តែងតែឡើងនៅជាន់ទី86នៃ Impastari Boarding ដើម្បីមើលទិដ្ឋភាពនៅក្នុងទីក្រុងទាំងមូលប៉ុន្តែអ្នកប្រហែលជាមិនបានដឹងថាមានកន្លែងសម្ងាត់មួយជាន់103ដែលលោកអ្នកអាចមើលទិដ្ឋភាពនៅទីក្រុងបានយ៉ាងអស្ចារ្យជាងគេហើយកន្លែងនោះគឺតម្រៀបទៅដោយអ្នកដែលដឹងនឹងបុគ្គលល្បីល្បាញប៉ុណ្ណោះ6បន្ទប់សម្ងាត់ក្នុងបណ្ណាល័យជនជាតិឥណ្ឌានៅក្នុងបណ្ណាល័យជាតិឥណ្ឌាមានបន្ទប់សម្ងាត់មួយដែលមានអាយុកាល250ឆ្នាំមកហើយមាននរណាម្នាក់អាចចូលទៅក្នុងបន្ទប់នោះបានទេព្រោះវាគ្មានទ្វារគ្មានបង្អួចហើយវានៅតែស្ថិតក្នុងអាចកំបាំងនៅឡើយសាលប្រជុំក្នុងស្ថានីយ៍រថភ្លើង Philander Street Station ប្រទេសអូស្ត្រាលីនៅជាន់លើនៃស្ថានីយ៍រថភ្លើងដ៏មមាញឹកបំផុតរបស់ប្រទេសអូស្ត្រាលីមានសាលប្រជុំស្អាតមួយដែលត្រូវបានបោះបង់ចោលសាលប្រជុំនោះដំបូងឡើយជាកន្លែងបង្រៀននៃវិទ្យាស្ថានVictorian Railway Institute ហើយក្រោយពីនៅក្នុងសតវត្សទី5ទៅ60វាបានក្លាយជាកន្លែងរួមជាសាធារណៈមានអ្នករួមសាលនោះរហូតទៅដល់ពួកគេជិះរថភ្លើងត្រឡប់ទៅផ្ទះវិញ8កន្លែងអាចកំបាំង Tom Store 9 Club Tamis The Wonder Fat Tam 10វិថីចាស់ដែលបានលុបបំបាត់នៅក្នុងទីក្រុងញូវយ៉កបាទកន្លែងល្បីល្បីទាំងនេះគឺមានប៉ុណ្ណឹងដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗសូម Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងជម្រាបលា